មនុស្សគឺមានពីរចម្ពោះបាទពីរចម្ពោះគេថាមនុស្សយើងពេលណាដើរចូលទៅផ្ទះគេបាទចម្ពោះទី1យ៉ាងម៉េចចម្ពោះទី2យ៉ាងម៉េចខ្ញុំបញ្យល់ជូនបាទហើយវីដេអូមួយឃ្លីបនេះគឺផ្ញើជូនទៅអ្នកនាងធីសវណ្ណថាមានផ្កាដោះលើអាចកោបាទហេតុអីដល់ខ្ញុំនិយាយថាមនុស្សវាមានពីរចម្ពោះមានលក្ខណៈពីរខុសគ្នាយ៉ាងម៉េចគឺវីដេអូនឹងសង្ឃឹមថាបងប្អូនខ្មែរមេត្តាជួយឡៃនិងជួយជាផ្ញើទៅឲ្យនាងផ្កាដោះអាចកោគឺធីសវណ្ណថានឹងតិចបាទព្រោះអីព័ត៌មានថ្មីថ្មីក្តៅក្តៅហើយបងប្អូនខ្មែរជាភ្នែកជាច្រមុះក៏ផ្ញើមេសេចមកឲ្យខ្ញុំគិតយ៉ាងម៉េចជាមួយនាងនឹងបាទអញ្ចឹងខ្ញុំបកស្រាយជូនបាទខ្ញុំមកភាកច្រាខ្លះណាមនុស្សខ្លះណាខ្ញុំឃើញខ្ញុំលឺខ្ញុំចង់ក្អួតបាទគឺក្អួតហ្មងបាទមនុស្សកណ្ដាចាញ់យើងជាមនុស្សប្រុសបើសិនចាញ់បោកមនុស្សស្រីឈឺចិត្តណាយល់ទេបើយើងស្មោះមួយគេដល់ពេលគេក្បត់យើងតែយើងយ៉ាងម៉េចហើយវាមានស្រីពោះវែងមានស្រីពោះក្បាលពីរមានស្រីផិតមានស្រីក្បត់មានស្រីចោលមួយទៀតមានស្រីចរៃហើយបើវានៅក្នុងគណៈបកសង្គ្រោះជាតិរួចហើយវាក្បត់សង្គ្រោះជាតិតើបងប្អូនសង្គ្រោះជាតិយល់យ៉ាងម៉េចយល់អារម្មណ៍នឹងយ៉ាងម៉េចគឺយល់អារម្មណ៍ថាវាឈឺចាប់វាបបាក់ស្មានណាមនុស្សសោះក្បត់គ្រូក្បត់មេបាក្បត់ឪពុកម្ដាយក្បត់អីហ្នឹងគឺយ៉ាប់ហ่ะបាទអញ្ចឹងខ្ញុំនិយាយរ៉ៃរ៉ាត់ដូចតទៅបាទមនុស្សខ្លះណាដើរចូលទៅចំណោមអ្នកមានណាចំណោមអ្នកមានទៅចូលទៅវាតែឃើញផ្ទះគេផ្ទះសំបែងគេចូលជាងទៅមនុស្សខ្លះណាអត់ត្រេកត្អាលនឹងទ្រព្យសម្បត្តិគេទេបាទខ្ញុំធ្លាប់មានអារម្មណ៍ខ្លួនខ្ញុំកណាចូលទៅក្នុងផ្ទះគេគឺខ្ញុំអត់មានអារម្មណ៍ថាអរនឹងវាជាត្រាប់គេខ្ញុំអត់មានចំណាយឈ្នេះនេះគឺខ្ញុំធម្មតាព្រោះខ្ញុំយល់អីយល់ធម៌នៅព្រះពុទ្ធអត់មានចិត្តចង់លោភលន់អ្វីដែលខ្ញុំចង់បានគឺអ្វីដែលត្រាប់ញើសឈាមខ្ញុំតបញើសឈាមខ្ញុំធ្វើការកម្លាំងញើសឈាមខ្ញុំអ្វីដែលខ្ញុំមានខ្ញុំសប្បាយចិត្តនឹងអ្វីដែលយើងមានបាទកណាខ្លះណាមនុស្សខ្លះណាគឺអត់សប្បាយចិត្តនឹងត្រាប់តែខ្លួនឯងមានឯកណាចូលទៅដល់ផ្ទះគេគាត់កលេចឃើញផ្ទះគេមានអីចិត្តខ្លួនឯងចង់មាននឹងបាទខ្ញុំជួបច្រើនគ្នាណាមនុស្សបាទហើយអ្នកខ្លះណាចូលទៅក្នុងអ្នកមានគេមើលដឹងថាមនុស្សនឹងយ៉ាងម៉េចគេមើលដឹងថាយើងនឹងចិត្តលោភលន់ជាមួយនឹងគេអត់វាមានណាអញ្ចឹងមិធីសវណ្ណថាមានខុសគ្នានឹងមនុស្សលោភលន់ទេបាទសវណ្ណថាជាមនុស្សមួយដែលលោភលន់បាទលោភលន់ត្រេកត្អាលទ្រព្យសម្បត្តិសម្ភារៈនិយមបាទអញ្ចឹងទៅហេតុអីកម្មុនដើមទីឡើងគឺនាងនឹងមិនដោះពីធុងសំរាមបាទគឺធុងសំរាមលោកសំស៊ីណែនាំមកអញ្ចឹងទៅឲ្យខ្វល់ពីរឿងប្រទេសជាតិពីរឿងអីទៅនាងក៏បានឡើងធ្វើបាតកម្មមហាបាតកម្មនៅប្រទេសខ្មែរឡងក៏ក្រើកមេឃរំជួយផែនដីសឹងក៏ក្រើកដល់ឋានទេវតាទៀតបាទខាងហ្នឹងខ្ញុំក៏អស្ចារ្យមែនស្ត្រីខ្មែរបាទគឺអស្ចារ្យណាលោកហ៊ុនសែនអើយចោះចេញទៅលោកហ៊ុនសែនអើយចោះចេញទៅវាអញ្ចឹងហ៎ក៏ដល់ពេលទីបំផុតយ៉ាងម៉េចនាងលក់ក្បាលឲ្យគេហើយយើងថាមនុស្សលក់ក្បាលឲ្យគេហើយមិនបាច់បើថាស្រីវិញគេថាស្រីផិតប្តីស្រីក្បត់អញ្ចឹងទៅវាធ្វើម៉េចគឺវាប្រកាសជានិយាយប្រាប់ចោលវានិយាយប្រាប់ចោលថាចេះអាប្តីចាស់នឹងវាអញ្ចេះវាមិនល្អមិនចោះអញ្ចឹងទៅបាទគឺអញ្ចឹងមនុស្សស្រីគេថាមានក្រោយវាមិនដែលនឹកឃើញអាដើមមកល្អម៉េចទេវាតែងតែចោលទៅលើអ្នកដើមហីវាមិនដែលកំណត់វាថាអញ្ចឹងទេអញ្ចឹងយើងជាមនុស្សដើមយើងត្រូវប្រយ័ត្ននឹងមនុស្សអញ្ចឹងបាទហើយខ្ញុំនឹងប្រៀបធៀបឲ្យបងប្អូនស្ដាប់ហើយនឹងយកទៅត្រិះរិះពិចារណាទាំងអស់គ្នាខ្ញុំស្ដាយបំផុតដល់ស្រីយួននេះវាសោកចិត្តថាយំបោកខ្លួនវាបាត់ប្រុសបាត់ណាវាយំបោកខ្លួនខ្លាចបាត់ដីមេចងាមណាពួកយួនគឺឆ្លាតណាដល់ពេលស្ត្រីខ្មែរយើងវាខុសគ្នាបាទនាងធីសវណ្ណថាសពថ្ងៃយំបាទយំអីគេសម្ដេចដេជោជួយក្នុងអីគេខួប69ឆ្នាំ
ស្ដាយនៅអវ័យដែលអតីតកាលបាទនាងនាងឯងយល់ខុសហើយបាទនាងឯងស្គាល់ហ៊ុនសែននឹងស្ទើរពេកហើយនាងអាមនុស្សហ៊ុនសែនជាមនុស្សឆ្អិនក្បាលស៊ីក្បាលឆ្អិនកតុយស៊ីកតុយសាកនាងឯងថាយំគាត់ថាផ្ពាល់នាងឯងប៉ុណ្ណឹងណាអីបាទចៅតាអញ្ចឹងណាប្រយ័ត្នបាទចៅតានាងឯងបើកដោះគាត់បើកដោះនាងឯងនាងឯងបើកស្អីទៀតវាបបាក់និយាយណាអានឹងនៅចំណោមមនុស្សថ្ងៃយំប៉ុណ្ណឹងថ្ងៃនៅមានតទៅទៀតអារឿងថ្ងៃយំនឹងមីធីសវណ្ថាអញប្រាប់ហើយអញនឹងប្រៀបធៀបនឹងឯងបើអញវិញណាមនុស្សថ្ងៃប្រកែប្តឹងប្រកែផ្ដាល់ពូជអញអត់ឲ្យចូលផ្ទះសោះអាណាប្រកែប្តឹងប្តែឲ្យតពូជចូលចិត្តប្តឹងគេមើលថ្ងៃប្តឹងអ្នកណាគេប្តឹងលោកគឹមសខាយគេចង់ដាក់គុកអញ្ចឹងណាមនុស្សថ្ងៃនេះជាមនុស្សមួយដែលបានចូលវាំងថ្ងៃរឹកថ្ងៃចង់ធំជាងវាំងទៀតបើដើរចូលជាមួយនឹងផ្កាយ5ចរិតថ្ងៃផ្កាយ10ហីអញប្រាប់ទៅហើយមនុស្សខ្លះណាវាអញ្ចឹងបានតពួកម៉ាក់ត្រឹមតាបាទមន្ត្រីថ្ងៃឡើងលើនិមឺនមន្ត្រីទៀតនឹងចរិតបាទខ្ញុំស្អប់មនុស្សចឹងចាស្ដៅផ្ទះខ្ញុំមកចូលផងឃើញដានជើងលុបចោលខ្ញុំនិយាយចំឮតែឈ្មោះក៏មិនចង់ឃើញដែរខ្ញុំស្អប់បំផុតអាមនុស្សធឺចាបាទអញ្ចឹងនាងមិនខុសគ្នាប្រមាណនឹងស្រីគេហៅថាស្រីដែលឮរឿងស្រីប្រច័ន្ទគ្រប់អត់បងប្អូនបាទស្រីប្រច័ន្ទគ្រប់ស្រីនឹងដើមទីឡើងគឺតាលោកតាអេសីជប់មកឲ្យទៅជាមួយនឹងប្រច័ណ្ឌគ្រប់ដើម្បីទៅនគរមួយបាទទៅហើយមានសេះជីសេះទៅតាមផ្លូវដល់ពេលជីសេះតាមផ្លូវកាត់វាលចូលព្រៃកាត់ព្រៃចូលវាលស្រាប់ឃើញឯគេបាទឃើញចៅបាទហើយប្រច័ណ្ឌគ្រប់ប្រហែលមិនសូវស្អាតទេបាទនាងប្រច័ណ្ឌគ្រប់នឹងទៅជាមួយនឹងប្តីកាលណាទៅនឹងប្តីឃើញចៅបាទគាត់លុបពីឃើញចៅស្អាតជាងបាទហើយចៅនឹងចង់ឃើញស្រីវាដូចថាចង់ញ៉ែយ៉ាងអីចឹងណាដល់ពេលទៅក៏ចោះប្តីនឹងចៅវាយគ្នាបាទកណាប្តីនឹងចៅវាយគ្នាបន្តប្រចាក់ហើយគ្នាអាប្តីនឹងយកអាស្នៀតកបិតនឹងឲ្យប្រពន្ធហុចកបិតនឹងមកប្តីដើម្បីប្តីនឹងចាក់ចោលបាទចំពោះនាងនឹងឃើញចៅស្អាតពេកដឹងយ៉ាងម៉េចហុចអាដងនឹងទៅចៅហុចអាផ្លែមកប្តីបាទចរិតមិធីសវណ្ណថាមខុសគ្នាម៉ានេះបាទហ៊ុនសែនអើយចោះចេញទៅចង់ហុចចាក់ណាបាទឲ្យអាចោចាក់ប្តីខ្លួនឯងសពថ្ងៃមែនអញ្ចឹងចរិតស្រីហើយមួយទៀតចុងក្រោយនាងប្រច័ន្ទគ្រប់នឹងក៏បានជាមួយនឹងអាចោទៅប្តីស្លាប់នៅក្នុងព្រៃនឹងទៅបាទស្លាប់នៅព្រៃនាងនឹងទៅនៅជាមួយអាចោដល់ពេលថ្ងៃមួយបាទថ្ងៃមួយអាចោថាចុះនាងនេះវាហ៊ានស្លាប់ប្តីវាចុះអញថ្ងៃក្រោយវាធ្វើយ៉ាងម៉េចវាប្រកាសថាធ្វើអញស៊ីដូចតែគ្នានឹងបើឃើញអាណាល្អជាងវាចាក់អាប្តីចុងក្រោយសម្លាប់នាងនឹងចោលដល់ពេលទៅនាងនឹងកើតមកជាក្រោយហើយចិត្តសត្វតូចបាទសត្វតូចនឹងគឺយំបាទយំសំណោះប្តីនឹកឃើញរឿងដើមអីចឹងទៅសំណោះប្តីយំតូចអើយតូចអើយតូចយំដែលលឺបាត់ហ្នឹងឯងតូចអើយតូចអើយតូចយំបាត់ពីដើមគេតែនិយាយហើយតូចនឹងគឺវាស្ដាយសំណោះអវ័យធាតអវ័យជាតីតកាបាទនាងនេះវាមិនតន់ដល់ពេលវាតិចទៀតវាយំទៀតសាក់ថ្ងៃណាមួយហ៊ុនសែនស្លាប់អាហ៊ុនម៉ាណែតឡើងដឹកនាំប្រទេសមានុគេយំទៀតហ្នឹងប្រកាសជាយំនឹងអាហ៊ុនម៉ាណែតអើយខ្ញុំស្ដាយលោកឪពុកចរិតមានឹងមិនខុសទេនៅមានតរទៀតបាទព្រោះអីលោកហ៊ុនសែនបច្ចុប្បន្នមានអាយុប៉ុន្មានហើយ69ហើយយ៉ាងច្រើន5ឆ្នាំ10ឆ្នាំទៅមុខទៀតតសែងាប់មានុឡើងចូល40រឹកពីវានឹងប្រកាសជាអាណាដឹកនាំទៀតគឺវាយំសំណោះទៀតហើយមានមួយនឹងខ្ញុំមើលមិនខុសបាទហើយក៏ផ្ញើវីដេអូទៅវាផងផ្ដាំផ្ញើទៅវាផងបាទអញ្ចឹងថាមនុស្សប្រុសយើងបើចាញ់ចិត្តមនុស្សស្រីហើយកុំមកសោះបើថាវាទៅហើយកុំយកមកវិញឲ្យសោះបាទហើយឈ្មោះនឹងឯងសពថ្ងៃសម្បត្តិតនេះថ្ងៃគិតថាគណៈបកសង្គ្រោះជាតិនឹងគ្រឹតនឹងឯងសបាមណាមីធីសវណ្ណថាឲ្យប្រាប់ហើយហើយសម្បត្តិតអាសង្ហានៅកូរ៉េក៏វាថាថ្ងៃដែរក៏ជាស្រីពោះវែងដែរសម្បត្តិតបងប្អូនខ្មែរដែលនៅប្រទេសថៃគេគិតថ្ងៃទៅថាមីស្រីចោលមិនទៀតមីស្រីក្បត់គ្រូមីស្រីក្បត់ប៉
បាទហើយខ្លួនឯងក្មេងទេថ្ងៃគិតយ៉ាងម៉េចអតីតកាលថ្ងៃឡើងគឺក្រីក្រធុងសំរាមតែថ្ងៃល្បីដោយសារអីគេដោយសារគណៈបកសង្គ្រោះជាតិតែឥឡូវថ្ងៃភ្លេចអស់បាទគេហៅភ្លេចភ្លេចភ្លេចអាធិដើមមែនទេនាងនាងយំអីគេយំប្រាប់សម្ដេចហ៊ុនសែនប្រាប់អីគេស្ដាយអ្វីទៅអតីតកាលបាទអតីតកាលវាមានល្អអ្វីដែលមានអាក្រក់បាទបើសិនជានាងឯងយកគំនិតថាហ៊ុនសែនអើយចោះចេញទៅបន្តទៀតណានាងឯងក៏វានៅមានមុខមានមាត់ហើយនាងឯងដើរលេងសឹងគ្រប់ប្រទេសគេទទួលស្វាគមន៍នាងឯងជានិច្ចបាទមិនថាប្រជាជននៅអូស្ត្រាលីមិនថាប្រជាជនអាមេរិកកាណាដាបារាំងអង់គ្លេសទេដល់ពេលថ្ងៃទៅជាអញ្ចឹងទៅឈ្មោះស្អុយបាទគឺឈ្មោះស្អុយណាមនុស្សយើងសំខាន់មនុស្សហ្នឹងលុយមិនប្រមាណទេតែអាគេឈ្មោះនេះស្អុយតពូចតវងតកូលតគេថានិយាយទៅដូចខ្ញុំថាអញ្ចឹងហើយមនុស្សប្រុសយើងស្រឡាញ់មនុស្សស្រីក៏ថាមនុស្សស្រីវាធ្វើគេថាមនុស្សប្រុសខូចខិលមិនសូវហ្មងណាតែស្រីខូចខិលលាយលងកាបាទលាយលងកាមែនទេបងប្អូនខ្មែរទាំងអស់គ្នាថ្ងៃនេះអត់ជេរបចោលគ្រាន់បដៅដាស់តឿនខ្លះៗចាស្រីអញ្ចឹងហើយយើងជាមនុស្សប្រុសកុំយកខ្លួនទៅបៀតមនុស្សវាមានល្បិចវាមានពឹសពលថាពោះក្បាលពីបាទប្របាអះហើយមិនដែរបងប្អូនហើយអញ្ចឹងថាបងប្អូនទាំងអស់គ្នាក្នុងនាមយើងជាខ្លួនយើងជាក្រកណាយើងបានដើរទៅក្នុងចំណោមអ្នកមានយើងត្រូវគិតខ្លួនយើងឲ្យបានច្បាស់លាស់ថាចិត្តយើងយ៉ាងម៉េចឃើញគេមានកុំឃើញត្រាប់គេមានយើងមកដេកក្តៅក្ហាយណាយើងត្រូវគិតថាយើងត្រូវសប្បាយចិត្តអ្វីដែលព្រះប្រទានឲ្យយើងបាទហើយយើងរៀនមើលសម្លឹងគេក្រោមដែលវេទនាជាងយើងយើងកុំចោះខ្ញុំធ្លាប់មានម្ដាយក្មេកខ្ញុំចូលទៅផ្ទះអ្នកមានអគាត់ទៅគឺគាត់ត្រេកត្អាលណានឹងអាទ្រព្យសម្បត្តិគេខ្ញុំមិនដែលមានសក្តិសិទ្ធិគឺគាត់យកមកវិញយករឿងហ្មងអាយើងមានផ្ទះមានឡានមានអីជីម៉ាក់មុំគ្រប់គ្រាន់នៅសំរុំនៅភាពរបស់យើងហើយគឺគាត់នៅចំណែកឈ្នះនេះហើយគាត់ដូចមើលឃើញលុយបែងគេវាធំជាងកូនផ្សាយទៀតណាខ្ញុំប្របាពេលខ្លះឈឺចិត្តណាឈឺចិត្តនឹងម្ដាយក្មេងអញ្ចឹងអញ្ចឹងហើយបាទប៉ុន្តែនិយាយវាមិនកើតយល់ហើយមនុស្សយើងអញ្ចឹងខ្ញុំចាំតាខ្ញុំសប្ងៃខ្ញុំដើរលេងជាមួយនឹងអ្នកមានខ្លះណាគេមានគុណធម៌ល្អគេដឹងថាយើងជាមនុស្សមិនលោភលន់គេសឹងនឹងឲ្យសោផ្ទះគេចាក់ចូលទៅពេលណាក៏បានដែរគេទុកចិត្តយើងមនុស្សអញ្ចឹងនេះខ្ញុំនិយាយទៅតាមត្រង់ណាបាទខ្ញុំឃើញហើយនៅផ្ទះគេសិតតាកុំព្យូទ័រសិតតា laptop គេរស់ស៊ីលក់ឲ្យមួយថ្ងៃចំណេញរាប់រយដុល្លាររាប់ពាន់ដុល្លារផងហើយគេខ្ញុំមិនទៅតេតអាលហើយគេចង់ឲ្យជួយខ្ញុំជួយខ្ញុំមិនចង់ជួយខ្ញុំចង់បានអ្វីដែលញើសឈាមរបស់ខ្ញុំបាទមនុស្សខ្លះណាយើងគិតដឹងហើយទាំងអស់គ្នាបងប្អូនខ្មែរបាទថ្ងៃនេះនិយាយស្លូតហើយក៏និយាយប្រៀបធៀបជូនទេបាទពីខ្ញុំបាទអ្នកនិពន្ធរនីសម្បត្តិនេះក៏អរគុណដែលបងប្អូនខ្មែរបានជួយ like និងជួយ share ហើយនឹងយកទៅត្រីស្រីពិចារណាទៅបាទហើយពីខ្ញុំបាទអ្នកនិពន្ធរនីសម្បត្តិសូមផ្ដាំតែប៉ុណ្្នឹងបាទបាទអញ្ចឹងយើងគិតថាជូនវីដេអូមួយឃ្លីបនេះទៅអ្នកនាងធីសវណ្ថាបាទអតីតកាលរបស់នាងឯងគឺជាអតីតកាលអាចគោទេនាងអាចអាផ្កាដោះលើអាចគោហើយនាងឯងយកឱកាសពេលវេលាទៅដឹងគុតមើលោកគុំសខាដែលជាគ្រូជាឪពុករបស់នាងឯងផងហើយមានពេលឱកាសទៅខសួរសពទុកលោកសំស៊ីជាគ្រូរបស់នាងឯងផងនាងឯងកុំបានឡើងខ្ពស់ភ្លេចទំនៀមដើមកុំភ្លេចគ្រូណានាងគិតចេះហើយមួយចំនួនទៀតបើគេនិយាយមួយទៀតថាសັດក្រពើរមើគុណនាងឯងបានឡើងស្អីគេឡើងជំទាវឡើងសាក់ហ្នឹងនាងឯងកុំភ្លេចគ្រូណាមនុស្សអញ្ចឹងចានគ្នាណាអញស្គាល់ធឺសន្តាននៃមនុស្សបាទអរគុណច្រើនពីខ្ញុំបាទនៃនិពន្ធនៃសបុតសូមផ្ដាំផ្ញើទៅវាផងហើយក៏សូមផ្ញើផ្ដើទៅវងតកូលនាងឯងហ្នឹងផងបាទលោកហ៊ុនសែនអាយុបជននមាយុហ្នឹងវា69ហើយនៅប្រមាណឆ្នាំទៀតនាងឯងនឹងយំតទៀតបាទនាងឯងមិនខុសនឹងនាងប្រច័នគ្រប់ទេនឹងមិនខុសនឹងនាងអាសັດ
តូចហ្នឹងទេបាទបាទថ្ងៃ birthday របស់ខ្ញុំខ្ញុំមកជាប្រចាំខ្ញុំយកតែសក្តីសុខគ្រាន់តែការ message មកឲ្យនិយាយជូនទេបាទអរគុណអរគុណអរគុណបាទតម្លាប់ខ្ញុំថ្ងៃគូកំណើតខ្ញុំជួយចិត្តរបៀបស្ងាត់ស្ងៀមខ្ញុំជួយចិត្តរបៀបស្លៀកពាក់កៅថ្មីមួយកំភ្លេស្អាតបាទហើយទៅញ៉ាំអីឬក៏មើលកុននេះចឹងទៅបាទតែប៉ុណ្ណេះខ្ញុំមកយល់ធំដុំនេះបាទយើយចុកដើងទ្រូមណាលោកអើយឈឺចិត្តណាបាទចុកចាប់ណាលោកអើយលោកព្រះឲ្យលោកព្រះបាទចុកដើមទ្រូងឈឺបេះដូងដោយសាសនាហើយដោយសាសនាកខានជ្រៀងបត់នឹង YouTube ភ្លេចភ្លេចប្រអហើយនេះព្រោះវាច្រើនពេក